ខោមីフラッシュយូសុំស្វាកុំថ្ងៃនេះវិញ្ញាសាគុណខ្មែរបានបញ្ចប់ហើយដោយមេដៃមៀកម្ពុជាឈ្នះច្រើនជាងគេរហូតដល់14មេដាយ កត្រឹមថ្ងៃនេះវិញ្ញាសាគុនខ្មែរបានបញ្ចប់ហើយសម្រាប់ព្រឹត្តិការស៊ីកេមលើកទី32នេះដោយកម្ពុជាយកឈ្នះមេដាយមាសរហូត14មេដាយក្នុងចំណោមមេដាយមាសសរុប19សម្រាប់វិញ្ញាសាមួយនេះគណៈប្រតិភូវៀតណាមក៏បានបានមេដាយមាសចំនួន5ផងដែរលើវិញ្ញាសានេះសម្រាប់ការប្រកួតប្រជែងកីឡាកុនខ្មែររហូតចុងបញ្ចប់ក្រោយនេះបានប្រព្រឹត្តទៅតាំងពីថ្ងៃទី6ដល់ថ្ងៃទី11ខែឧសភាម្សិលមិញនៅពហុカルណរដ្ឋជាតិអូឡា ពេជ្រក្នុងនាមកម្ពុជាជាម្ចាស់ផ្ទះឆ្នាំ2023កម្ពុជាបានបង្ហាញភាពខ្លាំងរបស់ខ្លួនលើការប្រកួតប្រភេទកីឡាគុណខ្មែរដែលជាមរតកដូនតាសម្រាប់វត្តមានលើកដំបូងបំផុតនៅ SEA Games កម្ពុជា ឈើចំណាត់ថ្នាក់លេខ1លឺតារាងកីឡាគុណខ្មែរប្រចាំព្រឹត្តិការណ៍ស៊ីហ្គេមនេះជាមួយមេដាយមាស14ប្រាក់3សម្រាប់2វៀតណាមថាត់នៅលេខ2ដោយឈ្នះមេដាយមាស5ប្រាក់8សម្រាប់4ឡាវឈើលេខ3ជាមួយមេដាយប្រាក់ 5សម្រិទ្ធ7មីយ៉ាន់ម៉ាឈ្នះមេដាយប្រាក់2សម្រិទ្ធ7ហ្វីលីពីនបានឈ្នះមេដាយប្រាក់1សម្រិទ្ធ5គណៈម៉ាឡេស៊ីដែលថិតនៅលេខ6វល់ត្រឡប់ទៅផ្ទះវិញជាមួយមេដាយសម្រិទ្ធ5សូមបញ្ជាក់ថាសម្រាប់ព្រឹត្តិការណ៍ស៊ីហ្គេមទាំងមូលគិតមកដល់ត្រឹមថ្ងៃទី12ខែឧសភានេះប្រភេទកីឡាចំនួន16ប្រភេទហើយត្រូវបានបិទបញ្ចប់ក្នុងនោះមេដាយមានចំណាយអស់316មេដាយ ក្នុងចំណោមមេដៃមេសរុបដល់ថ្ងៃបញ្ចប់ស៊ីហ្គេមទាំងស្រុង579មេដៃប៉ុន្តែសម្រាប់បច្ចុប្បន្នភាពនេះមេដៃមានបានបន្តអសញ្ញាវៀតណាមចំនួន57កម្ពុជា56ថៃ54គឺត្រឹមម៉ោង9:30នាទីយប់មិញបងក្រាបគ្រងញៀនទ្រូងត្រីធំ ចាប់មនុស្ស4នាក់មេក្លោងបញ្ជាចាញ់ពីគុកមនុស្សចំនួន4នាក់ត្រូវបានសមត្ថកិច្ចចាប់ខ្លួនក្នុងបទល្មើសគ្រឿងញៀនត្រង់ត្រីធំនៅខេត្តតាកែវដោយរឹបអូសថ្នាំញៀនព្រមទាំងសារធាតុគីមីផ្សំមួយចំនួនធំបរិបត្តិការនេះធ្វើឡើងកាលពីថ្ងៃទី9ខែឧសភាឆ្នាំ2023នៅភូមិតាសោឃុំឧត្តមសូរិយាស្រុកត្រាំកောက်ខេត្តតាកែវនាយកដំណិសនីម៉ាក់ជីតូអគ្គសនងការរឿងនគរបាលជាតិទទួលបន្ទុកមន្ត្រីប្រចាំគ្រឿងញៀនបានប្រាប់ហាងមាស Flashnew នៅព្រឹកថ្ងៃទី12 ឯឧសភានីថាសមាជិកពលជិបានបោកប្រតបត្តិការបងក្រាបគ្រឿងយាននេះមែនហើយគ្រឿងយានទាំងនោះត្រូវបានពួកជនល្មើសទម្លាក់ចូលក្នុងទឹកក៏ប៉ុន្តែសមាជិកបានរឹបអូសបានម៉ាស៊ីនសម្រាប់ផលិតគ្រឿងយាននិងសម្ភារៈជាច្រើនទៀតទីតាំងដែលសមាជិកបងក្រាបបានខាងលើនេះជាទីតាំងផលិតខ្នាតតូចដោយមានមេខ្លោងបញ្ជាចែងពីគុកតាមរបាយការណ៍របស់សមាជិកជនសងសាយចំនួន4នាក់ដែលចាប់ខ្លួនបានមានជនជាតិខ្មែរ3នាក់វៀតណាម1នាក់ សម្ដេចក្រឡាហមសកេញលុបចោលពិធីការងារមួយចំនួនដោយសារវិជ្ជមានโควิด19សម្ដេចក្រឡាហមសកេញអបអនិរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានឲ្យដឹងនៅព្រឹកនេះថាសម្ដេច រោគខឿនមានវិជ្ជមានកូវីដ -19 បន្ទាប់ពីធ្វើតេស្តរួចមកសម្ដេចរាជាハមបញ្ជាក់ថាបន្ទាប់ពីអាការៈសុខភាពខុសប្លែកពីធម្មតាបន្តិចបន្តួចសម្ដេចបានធ្វើតេស្តក៏រោគខឿនថាមានវិជ្ជមានកូវីដ -19 ជាមួយគ្នានោះសម្ដេចបានណែនាំក្រុមគ្រូសានិងអ្នកនៅជុំវិញធ្វើតេស្តតាមដានសុខភាពដូចគ្នាផងដែរមកដល់ពេលនេះសម្ដេចបានអនុវត្តតាមវិធានការសុខាភិបាលដោយដាក់ខ្លួននៅដូចឡែកពីគេនិងធ្វើលំហាត់ប្រាណ ដោយឡែកការងារនៅតែបំពេញជាធម្មតាតាមរយៈការធ្វើការងារនៅក្នុងបន្ទប់ដាច់ដោយឡែកនៅក្នុងគេហដ្ឋានទោះជាយ៉ាងណាក៏ដោយកម្មវិធីមួយចំនួនត្រូវបានលុបចោលមួយរយៈខ្លីផងដែរគួររំលឹកថាមកដល់ពេលនេះកម្ពុជានៅតែរកឃើញមានវិជ្ជមានកូវីដ -19 តိုက်ទួចបំផុតជូនកាលមួយថ្ងៃមួយករណីជូនកាលពីរករណីហើយថ្ងៃខ្លះមិនរកឃើញនោះទេ បុកគ្នាទាំងព្រឹករបួសពេញដងផ្លូវមនុស្ស4នាក់ត្រូវបានដឹកបញ្ជូនទៅសង្គ្រោះបន្ទាន់ម៉ូតូ2គ្រឿងបុកគ្នាទាំងព្រឹកប្រលឹមបណ្តាលឲ្យមនុស្ស4នាក់រងរបួសធ្ងន់ត្រូវដឹកបញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យគ្រោះថ្នាក់នេះបានកើតឡើងនៅលើផ្លូវជាតិលេខ4ចំណុចភូមិវិលធំឃុំវិលរិញស្រុកព្រៃនប់ខេត្តប្រាសេះនោះនាព្រឹកថ្ងៃទី12ខែឧសភាឆ្នាំ2023នេះមនុស្សប្រុសស្រីទាំង4នាក់សុទ្ធសឹងតែរងរបួសធ្ងន់ហើយម៉ូតូ2គ្រឿងបានខ្ទេចមើលសឹងពំយលសមត្ថកិច្ចបានបញ្ជាក់ថា ម៉ូតូទាំងពីរគ្រឿងធ្វើដំណើរបាច្រាស់ទុយគ្នាមកខាងពីភ្នំពេញនៅមកខាងទៀតពីខេត្តប្រសេះនុហើយបើកបาะខ្នុលលម្ឿនលឿនពេកទាំងសងខាងក៏បុកគ្នាពេញទំហឹងលើលើទ្រូងផ្លូវតែម្ដងសម្បត្តិកិច្ចបានចុះវាស់វែងនិងបញ្ជូនអ្នករងរបួសធ្ងន់មកសង្គ្រោះនៅភ្នំពេញចំណែកវត្ថុតាងត្រូវបានយកទៅសារតុគរោងចាំដោះស្រ័យគ្នានៅពេលក្រោយ ជិះម៉ូតូវ៉ាជេងប៉ះគ្នាតិចទួចសោះបង្កជាហឹង្សាដេញវាយគ្នាផ្អើលប្រជាពលរដ្ឋគ្រាន់តែជិះម៉ូតូវ៉ាជេងប៉ះគ្នាបន្តិចបន្តួចយុវជនពីរក្រុមគ្មានការយោគយល់អធិស្រសគ្នាទេបែរជាជិះម៉ូតូដេញធាក់និងវាយគ្នាទៅវិញទៅមកបង្កការភញាក់ផ្អើលដល់ប្រជាពលរដ្ឋប៉ុន្តែជនបង្កត្រូវបានសមាជិកគាត់ខ្លួនហើយយកមកអរំនិងឲ្យធ្វើកិច្ចសន្យាករណីនេះបានកាត់ឡើងកាលពីយប់ថ្ងៃទី11ខែឧសភានៅតាមបណ្ដោយផ្លូវ QMI ភូមិចម្ពោះវ៉ាន់សង្ក ខណ្ឌពូសែនជ័យរាជធានីភ្នំពេញសមាជិកបានលើកឡើងថានៅពេលជាម៉ូតូ Honda Dream Song ត្រឡប់ទៅផ្ទះជួលវិញនៅតាមផ្លូវបានវាជិះម៉ូតូម៉ាក Yamaha ពណ៌ក្រហមដោយបះតែបន្តិចបន្តួចប៉ុណ្ណោះស្រាប់តែម្ចាស់ម៉ូតូ Yamaha បានជិះដេញធាក់ម្ចាស់ម៉ូតូបកកដោយសារខឹងសម្បាខាងម្ចាស់ម៉ូតូ Honda បានជិះតាមដេញធាក់វិញហើយបានឈប់វាយគ្នាទៅវិញទៅមកតែម្ដង ធនធានគាពិភពលោកអនុម័តថាវិការ60លៀនដុល្លារអាមេរិកសម្រាប់កាយលំអការគ្រប់គ្រងសម្ RAM នៅកម្ពុជាក្រុមប្រឹក្សាភិបាលរបស់ធនធានគាពិភពលោកបានអនុម័តការបិទថែម្សលមិញនៅគម្រោងមួយដែលមានទឹកប្រាក់60លៀនដុល្លារអាមេរិកដើម្បីគាំទ្រដល់ការកាយលំអការគ្រប់គ្រងសម្ RAM សំណល់រឹងនិងផ្លាស្ទិកនៅកម្ពុជាជាមួយគ្នានេះមូលនិធិ ProPlu Transfund ក៏បានបញ្ថែម3លៀនដុល្លារអាមេរិកទៀតសម្រាប់អនុវត្តគម្រោងមួយនេះលោកស្រី Marie Yam Salim ក្របក្រងនៃធនធានគីពិភពលោកប្រចាំកម្ពុជាបានថ្លែងថាដោយសារបញ្ហាសម្រាប់ផ្លាស្ទិកក្នុងផ្ទៃសមុទ្រគ្មានស្គាល់ព្រមដែរនោះគម្រងនេះនឹងជួយដោះស្រាយបញ្ហាសំណល់ផ្លាស្ទិកក្នុងដែនសមុទ្ររបស់ខ្លួនព្រមទាំងជួយពង្រឹងសេវាប្រម៉ូសម្រាប់ឲ្យគ្រប់ដំដប់តាមក្នុងផ្ទះកាន់តែជ្រើននិងកាន់តែទៀងទាត់ សម្ដេចក្រឡាហមសកេញអបអនជ្រនទរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានបញ្ជាក់ថាគម្រោងនេះនឹងពង្រឹងសមត្ថភាពបន្តែមនៅស្ថាប័នធនៈជាតិនិងဌនាក្រមជាតិក្នុងការគ្រប់គ្រងសំរាមនិងសំណល់ផ្លាស្ទិកជំរុញដល់ក្រុមហ៊ុនពាពាន់ក្នុងការប្រម៉ូសំរាមឲ្យខិតខំកែលម្អសេវារបស់ខ្លួននិងរៀបចំឲ្យមានប្រព័ន្ធបងថ្លៃសេវាមួយដែលមាននាមការល្អជាងមុនសម្រាប់ត្រួតត្រងដល់ប្រតិបត្តិការប្រម៉ូសំរាមមួយដែលមានចេរភាពផ្នែកបរិស្ថានហេដ្ឋារចនាសម្ព័ន្ធនិងសង្គមថែមទៀតផងសូមអគុណជួយ ការគ្រប់គ្រងហាងមានពតមាន Flash You